សូមគោរពជំរាបសួរពុកម៉ែបងប្អូនអ្នកនិយមនឹងតាមដានស្ដាប់បទចម្រៀងផ្សេងៗតាមបណ្ដាញ YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងយើងថាបាទនៅក្រោយការធ្វើបបឲ្យប្រជាប្រិយភាពសើចជាង20ឆ្នាំតារាកំប្លែងបារីមច្បងបាទមីងក្រតជួបទុកលំបាកជាច្រើនប៉ុន្តែតារាកំប្លែងស្រីជើងចាស់អ្នកនាងក្រតជាសិល្បៈករណីមួយរូបបាទមានឈ្មោះល្បីល្បាញខ្លាំងជាពិសេសតារារូបនេះតែងតែធ្វើឲ្យទស្សនិកជនជាច្រើនចាប់អារម្មណ៍ខ្លាំងទៅលើសមត្ថភាពកំប្លែងតែម្ដងម្យ៉ាងទៀតបាទអ្នកនាងមានសម្ដីចាក់ទឹកមិនលេចនោះទេរាល់ពាក្យពេចន៍និងកាយវិការរបស់បាទអ្នកមីងមានភាពកំប្លុកកំប្លែងផងដែរយ៉ាងណាមិញដោយដែលពុកម៉ែបងប្អូនបានដឹងហើយអ្នកនាងបាក្រូតគឺជាតារាកំប្លែងរៀងច្បងដែលបានបំរើនៅក្នុងវិស័យជាង20ឆ្នាំមកហើយដោយតារាកំប្លែងបាគេសង្កេតតែផ្ដោតសំណើចសាយខាអាកាយនិងភាពសប្បាយរីករាយទៅកាន់ទស្សនិកជនតាមការសម្ដែងអ្នកមីងតែម្ដងតែដល់ឡែកនៅពីក្រោយភាពដែលតែងតែធ្វើឲ្យអ្នកទស្សនាសាយសបាយអ្នកមីងក្រតបានឆ្លងកាត់រឿងរ៉ាវជាច្រើននៅក្នុងវិស័យសិល្បៈជំនះរាល់ទាំងកត្តាជីវភាពក្នុងសិល្បៈទទួលបានការមើលងាយជាពិសេសនោះគឺនៅពេលដែលមានវ័យកាន់តែចាស់នោះគឺក្នុងវិស័យសិល្បៈគ្រប់គ្នាកាន់តែមើលរំលងហាក់មិនសូវទទួលបានការយកចិត្តទុកដាក់តែម្ដងបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា like និង subscribe ទៅកាន់ឆ្នែលរបស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា